នៅក្មេងសោះខំប្រឹងរៀនធម៌ធ្វើអីចាំចាស់ចាំរៀនខ្ញុំតែងតែលើពាក្យនឹងរហូតអញ្ចឹងបងប្អូនអ្នកគ្នាគិតថាគួរតែរៀនពីក្មេងឬក៏ចាំចាស់ទៅចាំរៀនចាំជួយខមមិននៅក្នុងវីដេអូឲ្យម្នាក់បានឃើញម្នាក់មួយផងអរគុណច្រើនហើយថ្ងៃនេះផងដែរចង់ជូនបទបងប្អូនអ្នកគ្នាចាសម្រាប់ក្រុមគ្រួសារម្នាក់ក៏ដូចជាខាងនំ Love Story Wedding Cake បានរៀបចំនំចាចំនួន300នំចាយកមកជូនដល់បងប្អូនដែលគាត់ខំប្រឹងរៀនក៏ដូចជារៀនធម៌នៅសាលាពោអកបងប្អូននៅខាងក្រុងបាត់ដំបងសម្រាប់បងប្អូនអ្នកដែលគាត់ស្គាល់ខាងវត្តព្រះអង្គម្ចាស់ហាក់សៀងហៃគាត់បានដឹងអីនៅសាលាព្រះអង្គម្ចាស់បានបើកឱកាសដល់បងប្អូនចំនួនក្រោយឲ្យបានមានឱកាសរៀនជាមួយនឹងភាសាក៏ដោយរៀនជាមួយនឹងព្រះធម៌បងប្អូនចា៎បងប្អូនឆ្លាតមែនតើហើយគួរឲ្យស្រឡាញ់គ្រប់គ្នាតែម្ដងខ្ញុំឃើញពួកគាត់ខំប្រឹងប្រែងព្យាយាមយកចិត្តទុកដាក់ក្នុងការរៀនធម៌ខ្លាំងមែនតើគឺខ្ញុំកោតសរសើរពួកគាត់ហើយពិតជាសរសើរហើយសរសើរទៀតហើយខ្ញុំឃើញពួកគាត់អញ្ចឹងខ្ញុំសប្បាយចិត្តខ្លាំងណាស់បងប្អូនហើយថ្ងៃនេះផងដែរក៏អរគុណដល់ព្រះអង្គម្ចាស់គ្រប់អង្គដែលបានផ្ដល់ឱកាសដល់គ្រួសារកណាដែលបានយកនំរៀបចំមកជូនបងប្អូនក៏ដូចជាមានថវិកាតិចតួចជូនទៅដល់ខាងសាលាអញ្ចឹងសម្រាប់បងប្អូននៅក្រុងបាត់ដំបងស្រាប់ឬក៏បងប្អូននៅខេត្តផ្សេងផ្សេងបើសិនជាចង់ជួបបងៗក៏ដូចជាចង់ទៅឃើញបងប្អូនរៀនផ្ទាល់បងប្អូនអ្នកគ្នាអាចតេតងទៅខាងផេកអកបែនណាបងប្អូនចាបន្ទាប់ពីគាត់ទទួលថវិកាតិចតួចក៏ដូចជានំហើយគឺគាត់ចាមានដល់វគ្គជូនពោយើងទៀតអូយខ្ជូតមែនតែនហ្មងចានិយាយទៅឃើញពួកគាត់រៀននៅសាលាពោអកនេះគឺមានការរបៀបអប់រំច្រើនដល់ពួកគាត់ហើយអត្ថប្រយោជន៍ដែលគាត់បានគឺដោយបងប្អូនអ្នកគ្នាបានឃើញអញ្ចឹងគឺពួកគាត់ចេះមែនតែនជាក្មេងដែលល្អចាហើយម្នាក់ម្នាក់ខំប្រឹងរៀនហើយរបៀបថាយកចិត្តទុកដាក់ក្នុងការស្ដាប់ព្រះអង្គម្ចាស់គ្រប់អង្គដែលបានបរៀនពួកគាត់អញ្ចឹងណាបងប្អូនយើងមានកម្មវិធីនៅទីនេះដែរហើយសិលមានជួនគេឡើយ